សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទូទាស់ CTN ដែលបានយកចិត្តទុកដាក់មកធ្វើការសុភាពជាខ្ញុំពេលនេះខ្ញុំបានឈ្មោះសូសិភានជាអាល់បាននៃគណៈអាល់បាសុខរំដួលសូមជម្រាបជូនថាសុខរំដួលជាសុខមួយក្នុងចំណោមសុខក្រុងតាម8របស់ខេត្តស្វាយរៀងហើយជាស្រុកមួយដែលមានព្រំដែនជាប់នឹងប្រទេសវៀតណាមដែរហើយដោយសារតែការរីកចម្រើននិងភាពស្ថិរភាពល្អបានជាប្រជាពលរដ្ឋយើងមានការរីកចម្រើនរស់នៅប្រកបការងារដោយសុខសាន្តពុំមានបាត់ល្មើសចោរកម្មអីធំធំទេអត់មានទេហើយជាមួយនោះដែរក៏យើងឃើញថាសក្តានុពលធំធំដូចជាផ្លូវថ្នល់បលាយទឹកជាដើមណាគឺថាបានការយកចិត្តពីរដ្ឋាភិបាលគឺបច្ចុប្បន្ននេះកំពុងតែស្ដារផ្លូវជាតិលេខ3ពីទីប្រជុំជនខេត្តស្វាយរៀងមកដល់កាត់តាមស្រុកនោះនេះហើយឈ្មោះទៅកាន់ផ្លូវជាតិលេខ8របស់យើងនៅខាងប្រៃវែងកំពង់ចាមដូច្នេះហើយនឹងមួយទៀតគឺថាយើងឃើញថាបលាយមេកៃចោរដ្ឋាភិបាលក៏បានកម្មស្ដារឡើងវិញដែរដែលមានទំហំដល់ទៅ60ម៉ែត្រឯនោះបច្ចុប្បន្ននេះបានឆ្លងកាត់ដល់ឃុំធ្នីនិងឃុំជុំអមឺនចេះហើយនឹងធានទៅមុខទៀតនឹងធ្វើការស្ដារបន្តទៅទៀតដែលមានឃុំស្វាយជ័យឃុំជ្រុងពេលនិងឃុំសកែឃុំពងទឹកហើយដោយសារមានស្ថិរភាពមានស្អីសុសានដូច្នេះប្រជាពលរដ្ឋយើងមានស្អីរីរាយហើយពេញចិត្តណាស់នឹងការអវកការងារកាត់ខំធ្វើយ៉ាងណាឲ្យជីវភាពអធូរធារហើយយប់នេះគឺអវបាលនៅគណៈអវបាលស្រុករបស់យើងសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋនឹងចូលរួមនៅទស្សនាកំសាន្តសប្បាយរីរាយបានច្រើនកកហើយបងប្អូនទស្សនាដោយសប្បាយរីរាយនឹងភាពសុខសាន្តទាំងអស់គ្នាក្នុងពេលយប់នេះសូមអរគុណបាទព្រះសូមបងប្អូនបងប្អូនប្រិមត្តទស្សនិកជនទាំងអស់ជាទីគោរពនិងទីមេត្រីខណៈនេះលោកអ្នកកំពុងតែទស្សនា CTN តាមរយៈកម្មវិធីសំណើចតាមភូមិបាទយើងខ្ញុំទាំង3នាក់រួមនឹងក្រុមការងារដែលនៅខាងលើឆាគឺក្រុមគ្រូភ្លេងបុរាណនឹងសម័យរួមទាំងក្រុមការងារទាំងអស់រាប់តាំងពីការីពលលឺយន្តការីអ្នកបញ្ជាម៉ាស៊ីនកាត់តនិងអ្នកដឹកនាំកម្មវិធីគឺលោកតាវិចទ័រព្រមទាំងក្រុមការងារជាជំនួយការទាំងអស់រត់ខ្វែងដៃខ្វែងជើងព្រមទាំងបងបងប្អូនប្អូនខាងកាមេរ៉ាក៏ជួយផ្ដិតយករូបភាពតាមបីចែកជូនបងប្អូនទស្សនាកំសាន្តឯក្រុមកំផ្លែងក៏បានត្រៀមខ្លួនរួចហើយប៉ិនមិនទាន់ដល់វគ្គឡើងចា៎គឺមានទាំងពីតារាកិត្តិយសទៀតបាទនឹងមកចូលរួមជាមួយនឹងកម្មវិធីរបស់យើងតែមុននឹងជួបតារាកិត្តិយសពីកម្មវិធីសូមអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺស្រាផែនដីផ្សំពីយិនសិនសម្រាប់ពើសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅបាកាសជំនួយស្មារតីក្នុងការបើកបរបាកាសបន្សាបចិត្តស្រវឹងបាកាសលើសពីភេសជ្ជៈពើកម្លាំងចូលរួមសប្បាយរីករាយទាំងអស់គ្នាជាមួយ Expert Beer Expert Beer ស្រាបៀរលំដាប់ឋានៈអន្តរជាតិជាសញ្ញាមកុដមាសជាទំនុកចិត្តរបស់ប្រជាកសិករសហការឧបត្ថម្ភដោយនំស្រួយ SB ស្រួយឆ្ងាញ់ញ៉ាំជក់មាត់ដាក់ប្រាក់សន្សំជាមួយ credit ដើម្បីទទួលបានការប្រាក់ខ្ពស់មានសុវត្ថិភាពនិងឈ្នះរង្វាន់ភ្លាមៗនៅការិយាល័យ credit ចាអរគុណណាស់នៅក្នុងវគ្គនេះគឺជាពេលវេលាមួយដែលលោកស្រីកញ្ញាគឺបានជួបជាមួយនឹងតារាកិត្តិយសដូច្នេះនៅពេលនេះសូមបង្ហាញជូននូវវត្តមានរបស់កញ្ញានៅ Navin សួស្ដីបងប្អូនបងប្អូនទាំងអស់គ្នាI'm not
បើបនលោកអានតាមបងអូនបើបនលោកអានតាមបងអូនឆ្កែអូនវាប្រូចុះអ្នកបងអើយព្រោះលឺគេហួនឆ្កែអូនវាប្រូចុះអ្នកបងអើយព្រោះលឺគេហួនខំវាអង្គួយវាអង្គួយម៉ែអូនលួចទេវាអង្គួយម៉ែអូនលួចទេលេងតែដៃម្ដងទៀតមកអូយអរគុណច្រើនបងជៀបសួរបងទាំងបីម្ដងទៀតបងជៀបសួរល្អណាស់ល្អទាំងរូបសម្បត្តិល្អទាំងសម្លៀកបំពាក់មេដល់ខ្សែក្រវ៉ាត់ហើយភ្លឺចែងចាំងតាំងពីខ្សែកហើយចាំងភ្នែកស្រស់នួនល្អងមកមកវយ៉ាតាំងពីកវលចាសុំឈរកដាលហ្មងបងចាតែឃើញប៊ីអាជីអូកូឡានេះតើថ្ងៃហ្នឹងអត់ទេគាត់ទៅសើខ្ញុំគាត់ទៅសើលើកចិត្តបាទយើងដឹងតែគេទៅសើទេបើអត់ដឹងអាក្បាច់អូកូឡាទេមិនអូហីទេបើថាខ្ញុំអូនតែនាងរួចបើតែបើនាងអូខ្ញុំមិនរួចទេចាអូខ្ញុំអូមិនរួចបងម៉ៃមានធំចង់ងប់វិញគាត់ថាដាក់មកបាត់មិញទៅនោះខ្ញុំលឺសូនឯងមករំជាមួយនឹងប្អូនដែរចាហើយខាងបងខានបែបខានអ្នកភ្លេងព្រោះខ្ញុំហួចតិចឬសូនអីច្រៀងកែអូនវាប្រុងចណាបងអើយរួងលឺគេហួចបើណាជួនកាលខ្ញុំហួចចឹងដែរបាត់នេះតែគេមិនមែនច្រៀងចឹងហងចាឬសូគេប្រុងចណាបងអើយប្រុងលឺឆ្កែហួចច្រៀងកលោះវិញបងហ៎ហើយចាំឲ្យមិនអ្នកណាហួចអ្នកណាហួចឆ្កែហួចនៅហួចចឹងបាត់នេះវាច្រៀងច្រឡំចាចាអរគុណអ្នកនាងនៅកញ្ញានៅដាវីនចាចាបងចាកញ្ញាបងដាវីនតាមខ្ញុំដឹងដំណឹងមកកញ្ញានៅដាវីនមិនត្រឹមតែចេះច្រៀងទេចេះទាំងគេហៅថាបច្ចេកទេសផ្សេងផ្សេងនិងទេពកោសលអំពីការសម្ដែងនៅឈុតឆាកសៀកចាចាបងខុសពីសៀកនោះគឺកាយសម្ព័ន្ធចាគេហៅថាកាយសម្ព័ន្ធសៀកហាសកម្មលូនហក់ឲ្យបានលូនហក់អីខ្ញុំជាស្រីខ្ញុំអាចធ្វើបាន 100% តែគ្រាន់ថាបើសិនជាព្យាយាមអាចបានបើសិនជាឈានដល់កន្លែងហ្នឹងព្រោះអីខ្ញុំទៅចាប់ដើមហាងចាប់យកអាជីពទៀតមួយថែមទៀតចាអូនឯងលោតប្រហែលបើនិយាយតាមត្រង់លោតបានកពស់នេះឬកពស់នេះត្រឡប់ខ្លួនឲ្យបានទេបានវគ្គក្រោយតែវគ្គនេះហូប្រមងលៀតកើតគាត់និយាយហោទេអាណាឲ្យលោតវគ្គហ្នឹងបងឯងខ្ញុំចេះជប់ហ่าជប់ហ្មងអីបងឯងដឹងអត់ខ្ញុំចេះជប់ហ่าជប់ឲ្យបងឯងនេះមានទូចខ្លាចជិះមានធំហ่าជប់បងខ្ញុំធំយកឲ្យទៅទូចវិញធំស្រាប់ឲ្យកាត់អត់ទេជប់ឲ្យបងឯងទូចប៉ិននេះឲ្យទៅជាធំហ่าទៅធំបានណាហើយខ្ញុំជប់ឲ្យមួយថ្ងៃហ្នឹងណាបាទពីស្អាតមកអាក្រក់មែនណាពីធំទៅទូចហ៎ពីធំទៅទូចមែននេះខ្ញុំបកកែណាអញជឿខ្ញុំមកខ្ញុំជប់ឲ្យមួយថ្ងៃមើលអេបាច់ទេអាហ្នឹងអូចាំវគ្គក្រោយចាំវគ្គក្រោយណោះណាវិញណោះចាអរគុណលោកលោកស្រីនេះកញ្ញាជាទីមេត្រីនៅវគ្គក្រោយយើងជួបគ្នាជាបន្តទៀតសម្រាប់ពេលនេះពីកម្មវិធីសូមអរគុណសម្រាប់ផ្លេសសិនចា
สมเกยตันตรันสาโอดักจิตไว้มันละเกยมีสัญญามันก็เลยใจสร้างจอไงโอ้ได้อะไรที่บ้างโ
บิดเป็นไอ้ก็เคยสบายนึกสนายนึกนาตะไลบาสันโอนมันไม่ตาบ้องสอบการอลทั้งไงนึกไกลไกลโซนเอ้เมื่อบ้องบ้องหรือมันสายบ้องเตน่า